បាទអនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនបាទជួបគ្នាជាថ្មីទៀតហើយជាមួយខ្ញុំបាទថ្ងៃនេះខ្ញុំបាទនាំយកឡានមួយគ្រឿងបាទគឺប្រភេទឡានម៉ាក់តោះបាទយកមកធ្វើការឡាយបង្ហាញចែកជូនពុកម៉ែបងប្អូនដែលកំពុងរកទិញឡានយកទៅប្រើប្រាស់តម្លៃធូរថ្លៃបាទថ្ងៃនេះខ្ញុំមានឡានមួយគ្រឿងគឺម៉ាក់តោះបាទស្រីឆ្នាំ99ពណ៌ខ្មៅបាទពុកម៉ែបងប្អូនបានឃើញហើយបាទជាមួយនឹងឡានស្អាតបាទពុកម៉ែបងប្អូនឡាននេះគឺអត់មានបុកប៉ះទេបាទសាច់ដែកអត់មានពុកអត់មានច្រេះទេបាទឡានស្អាតមែនតែនបាទជាមួយនឹងស៊េរីឆ្នាំ99ប្រភេទឡានថ្មីស្អាតតែមែនតែនបាទបងប្អូនបងប្អូនបាទប្រភេទឡានថ្មីស្អាតបាទឡាននេះគឺទឹកថ្នាំឯនៅស៊ីន 90% តែម្ដងមកជាមួយនឹងការលេងយ៉ាន់ហើយស្រាច់បាទម៉ាស៊ីនប្រអប់លេងរត់ស្រួលបាទបងប្អូនបាទអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញផ្នែកខាងស្ដាំបាទផ្នែកខាងទឹកថ្នាំបាទចែកជូនបងប្អូនបងប្អូនដែលបានឃើញបាទជាមួយនឹងទឹកថ្នាំនេះបាទពុកម៉ែបងប្អូនបានឃើញហើយគឺនៅថ្មីស្អាតមែនទែនបាទជាមួយនឹងការរៀបចំបាទបិទដោយកញ្ចក់ UV បាទកញ្ចក់គឺបិទ UV ហើយជាស្រេចបាទជាមួយនឹងទឹកថ្នាំនៅស្អាតមែនទែនបាទពុកម៉ែបងប្អូនបានឃើញហើយបាទអត់មានទោះទេបាទមួយឡើងឡានមួយគ្រឿងនេះហើយជាមួយនឹងការបិទដោយម្ចាស់គាត់ឆ្លាញ់តែថាឡានពណ៌ខ្មៅហើយគាត់លេងស្ទប់ពណ៌ខ្មៅទៀតបាទមើលទៅថ្មីមែនទែនបាទសម្រាប់ពុកម៉ែបងប្អូនឬក៏បងប្អូនឬក៏បងបងដែលនិយមការប្រើប្រាស់ប្រភេទឡានម៉ាក់តោះនេះបាទគឺឆ្នាំខ្ពស់មែនទែនបាទឆ្នាំ99បាទពុកម៉ែបងប្អូនបាទឡានស្អាតមែនទែនបាទឡាននេះគឺហើយម៉ាស៊ីនអីខ្លាំងណាស់បាទជាមួយនឹងម៉ាស៊ីនបញ្ជាក់ជើងក្រុមនេះខ្លាំងមែនទែនបាទឡានហើយប្រើស្រួលណាស់ទោះបីជាយើងជិះទៅតាមបណ្ដាខេត្តដីរាប់រយគីឡូបានអត់បញ្ហាទេបាទអត់មានធ្វើຕົកអត់មានឡានកម្ដៅអត់មានធ្វើទុកអបលេខឬកុំសិននេះចេះបាទស្រួលមែនតើបាទស្រួលមែនតើបាទពុកម៉ែបងប្អូនអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញផ្នែកប្លុកសិនបាទចែកជូនពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងក្លុកកលៀតសាច់ដែកទឹកឆ្នាំអីគឺទៅថ្មីស្អាតហាប់ណែនល្អតែម្ដែនបាទជាមួយនឹងសាច់ដែកអត់មានពុកអត់មានច្រេះបាទជាមួយនឹងម៉ាស៊ីនស្ងាត់ប្រអប់លេខរត់ស្រួលបាទឡាននេះបាទប្រអប់លេខគឺនៅប្រអប់លេខស៊ីនបាទប្រអប់លេខធំបាទរត់ស្រួលមែនតើបាទជាមួយនឹងប្រអប់លេខនេះអត់មានញាក់កត្រាក់អីទេហើយពិសេសជាមួយនឹងធ្នឹមនេះធ្នឹមស៊ីនតែម្ដងបាទធ្នឹមនេះស៊ីនបាទវាមើលថ្នេអីគឺនៅទាំងអស់បាទអត់មានមានស្នាមបុកឬក៏ធ្វើអីទេបាទនៅថ្មីស្អាតមែនតើបាទជាមួយនឹងម៉ាស៊ីនប្រអប់លេខនេះរត់ស្រួលមែនតើបាទចឹងខ្ញុំនឹងធ្វើការបង្ហាញផ្នែកខាងក្នុងវិញម្ដងបាទជូនពុកម៉ែបងប្អូនបាទយើងមើលហើយតាំងពីការបើកទ្វារមកសាច់ជ័រសាច់ដែកគឺនឹងហាប់ល្អមែនទែនបាទអត់មានស្លេកស្លក់ទេបាទជាមួយនឹងកងតាក់បញ្ជាបច្ចៈអីគឺនៅដំណើរការល្អទាំងអស់បាទកងតាក់បញ្ជាបច្ចៈនេះជាមួយនឹងផ្នែកខាងក្នុងបាទរៀបចំតុបតែងដោយកម្រាលស្អាតមែនទែនបាទជាមួយនឹងកម្រាលហើយនឹងស្រោមចង្កូតបាទមកទៅស្អាតមែនទែនបាទហើយយើងមើលកុងទ័រក្លោកុងទ័រសាក់នេះគឺនៅដំណើរការល្អទាំងអស់បាទមិនទាន់មានការខូចខាតទេបាទនៅពិសេសគឺ volume បិទបាំងសិនជាក់និងការប្រើប្រាស់ដោយមីញី DVD ហើយឡាននេះគឺតែប្រភេទ Millennium Full ពេញតែម្ដងបាទពុកម៉ែបងប្អូនបាទជាមួយនឹងកុងតាក់បញ្ជាកញ្ចក់នេះបាទនៅបញ្ជាប្រអប់លេខនេះបាទនៅស្រួលណាស់បាទពុកម៉ែបងប្អូនបាទមិនមានសើមិនមានអីទេហើយយើងមើលសាច់ទ្វារអញ្ចឹងហើយបាទមើលទៅសាច់នៅហាប់ណែនល្អមែនទែនបាទជាមួយនឹងស្រោមពូករួចជាស្រេចបាទស្អាតមែនទែនជាមួយនឹងស្រោមពូកបាទនៅស្អាតណាស់
អត់ទាន់មានទូកឬក៏លហែកដាច់នេះទេបងប្អូនបងប្អូនបានឃើញហើយមួយមួយខ្ញុំធ្វើការ live បង្ហាញមួយមួយជូនបងប្អូនបងប្អូនបានឃើញបាទជាមួយនឹងក្លុកកលៀតបាទស្អាតមែនតើអត់មានពុកអត់មានច្រេះទេបាទបងប្អូនបងប្អូនបានឃើញហើយខ្ញុំធ្វើការបង្ហាញមួយមួយជូនបងប្អូនបងប្អូនបានឃើញបាទជាមួយនឹងក្លុកកលៀតហើយខ្ញុំមើលកាយសិនបាទកាយនេះគឺនៅសិនទាំងអស់បាទអត់ទាន់មាននេះធានាជូនលើកាយសិនបងប្អូនបងប្អូនបាទអត់មានតន់ធ្វើតន់កែឆ្នៃទេបាទយើងមើលផ្នែកខាងក្រោយក៏ដូចគ្នាណាបងប្អូនបងប្អូនបាទគឺធំទលាយជាមួយនឹងម៉ាក់តោសនេះគឺធំទលាយមកហើយពិសេសតម្លៃធូរថ្លៃណាបងប្អូនបងប្អូនបាទតម្លៃធូរថ្លៃមែនតើបាទជាមួយនឹងសាច់ជាប់សាច់ជាងហ្នឹងគឺនឹងហាប់ណែនល្អបាទតែកាយបាទនៅសិនដូចគ្នាណាបងប្អូនបងប្អូនបានឃើញហើយតនីកាយសិនបាទអត់មានពុកអត់មានច្រេះអត់មានបុកប៉ះទេបាទហើយយើងមើលផ្នែកខាងក្រោយវិញម្ដងបាទគឺទលាយហើយពិសេសគឺនៅធ្នើនេះបាទពេលដាក់បើកដំបូលឡើងគឺឡើងបាទនេះគឺឡើងមកចឹងងាយស្រួលហើយឆ្លាស់នៅផ្នែកខាងក្រោមយើងម្ដងបាទយើងអាចពុកអ៊ីវ៉ាន់បានច្រើនជាមួយនឹងសាច់ជាប់បាទពុកម៉ែបងប្អូនបានឃើញហើយបាទគឺអត់មានតន់មានស្លេកស្លោឬខូចខាតទេបាទហើយទលាយមែនតែនសាច់បាតខាងក្រោមឯនៅខ្មៅក្រឹបតែម្ដងបាទមើលសាច់ដែកស៊ីនតែម្ដងបាទមិនទាន់មានការខូចខាតទេនៅស៊ីនហើយពិសេសគឺទូលាយណាបងប្អូនបងប្អូនបាទហើយយើងមើលទៅក្នុងវិញបាទផ្នែកខាងក្នុងវិញយើងមើលបាទទូលាយមែនតើបាទជាមួយនឹងម៉ាក់តូនេះគឺទូលាយបាទបងប្អូនបងប្អូនបាទអាចធ្វើដំណើរ5ទៅ6នាក់បាទយ៉ាងងាយស្រួលបាទហើយអាចធ្វើដំណើរជិតឆ្ងាយតាមបណ្ដាខេត្តគឺអត់បញ្ហាទេជាមួយនឹងឡានមួយគ្រឿងនេះបាទបងប្អូនបងប្អូនបានឃើញហើយហើយយើងមើលឡំពងតបូលបាទគឺនៅថ្មីបាទមិនទាន់មានស្លេកស្លោទេបាទពុកម៉ែបងប្អូនបានឃើញហើយបាទនៅថ្មីមែនតើអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលនិយមការប្រើប្រាស់ជាមួយនឹងប្រភេទឡានម៉ាក់តោសបាទកំភ្លេចបាទស៊េរីឆ្នាំ99ពណ៌ខ្មៅតម្លៃធូរថ្លៃបាទពុកម៉ែបងប្អូនបានឃើញហើយបាទតម្លៃធូរថ្លៃបាទពុកម៉ែបងប្អូនអាចខលសាកសួរបានតាមរយៈលេខទូរស័ព្ទខ្ញុំបាទដែលមាននៅក្នុងក្រុមនៃវីដេអូបាទឬក៏ពុកម៉ែបងប្អូនដែលតាមដានវីដេអូខ្ញុំបាទជារៀងរាល់ថ្ងៃកុំភ្លេចជួយចុចសញ្ញាកណ្ដឹងឬចុចពាក្យថាជីវដើម្បីបន្តការតាមដានវីដេអូខ្ញុំបាទថ្មីៗជារៀងរាល់ថ្ងៃបាទសូមអរគុណ។